តែអ្នក វិន ធ្លាប់ឮ វិនបោះស្បែកជើងចេញចាំប៉ានាំកូនទៅលេងលើឆ្នេរសាច់ អេចាំតិចត្រង់នោះមានកន្លែងអាំងសាច់ដើរជើងទៅទេទៅគ្រោះថ្នាក់ណាស់ មានកន្លែងអាំងសាច់វាយ៉ាងម៉េចមើលទៅគេនៅនោះដើរជើងទៅទេដែរតាអត់មានគ្រោះថ្នាក់អីផង អូយអ្នកណាគ្មានសិលធម៌ម៉េះបោះចោលអំបាយ10ផ្ដេសផ្ដាស់ចឹង នេះអូយនេះ ឆ្នេរខ្សាច់ដែលអាចអាំងសាច់ញ៉ាំបានបែបនេះដាច់ខាតមិនអាចដើរជើងទៅទេបានទេក្រោមខ្សែអាចមានរបស់មុតស្រួចសេះសល់បើទោះជាត្រូវមុតថ្មក៏ដោយក៏ផលវិបាកធ្ងន់ធ្ងរដែរ អេវិនវិនឆាប់ពាក់ស្បែកជើងវិញទៅ លើកក្រោយយើងនាំកូនទៅលេងក្រៅត្រូវតែប្រយ័ត្នបានច្រើនកន្លែងខ្លះគឺមិនអាចលេងបាននោះទេបងភ្លេចអ្នកចិត្តខាងយើងកាលពីមុនហើយហ៎ឧស្សាហ៍នាំកូនទៅលេងពងលូន លលសប្បាយទេ នឹងបណ្ដោយថារាងកាយរបស់ក្មេងលូតលាស់មិនទាន់ពេញលេញបណ្ដាលឲ្យមានរបួសខ្វងជើងក្រោយមកគេក៏ពិការ អ្នកគ្រូពេទ្យ ជើងទាំងពីរ សូមជួយរកវិធីផ្សេងទៅកូនខ្ញុំនៅទូចណាស់ខ្ញុំសូមអង្វរ ហើយក៏មានខ្សែដៃថ្មធម្មពលពេញនិយមក្នុងចំណោមក្មេងៗ ទាំងអស់នេះធ្វើពីថ្មធម្មពលអាចជួយឲ្យកូនរៀនពូកែនិងមានសុខភាពល្អ មួយខ្សែ19.9យួនមិនបាច់ទេបងប្អូន បើកូនចូលចិត្តទិញទៅ តែទិញផលិត ខ្ញុំ ផល ចូលចិត្តប្រមូលរបស់ទាំងនេះណា ឲ្យកូនគាត់ នៅផ្ទះមានម៉ាកាណូមក scan QR code មើលនេះម៉ាក់ខ្ញុំទិញខ្សែដៃស្អាតៗឲ្យខ្ញុំច្រើនទៀតទេស៊ីស៊ីមិនក៏ឯងហូរឈាមច្រមុះ ក្រោយមកក្មេងនោះក៏កើតជំងឺមហារីកឈាម ម៉ាក់ តោះលឿនឆាប់ទៅមន្ទីរពេទ្យ មិននឹកស្មានថានៅជុំវិញខ្លួនក្មេងមានគ្រោះថ្នាក់ច្រើនណាស់ មែនទេការធ្វើប្រហែសមួយផ្លែរបស់ឪពុកម្ដាយអាចបង្កគ្រោះថ្នាក់ដល់ជីវិតកូនបាន ប៉ុន្តែបានមកដល់ហើយអត់លេងអីសោះមិនកើតអូត្រង់នោះមានលក់គ្រាប់ហ៊ីងចាំប៉ាទៅទិញឲ្យកូនលេង អេអត់បានទេអូនបានឃើញព័ត៌មានមួយថាឪពុកម្ដាយបានទិញគ្រាប់រីកឲ្យកូនគាត់ច្រើន យ៉ាងយ៉ាងមើលប៉ាទិញអីឲ្យកូនទៀតហ៎ ក្របបាល់រី ត្រូវហើយឆាប់ទៅលេងទៅ ពេលក្មេងលេងពួកគេចូលចិត្តច្របាច់គ្រាប់បាល់ទាំងនោះក្រោយមកពេលគេញីភ្នែកគេក៏បានឆ្លងមេរោគពីកំទេចគ្រាប់បាល់ទាំងនោះហើយក៏ពិការភ្នែកទាំងសងខាង នេះក៏លេងមិនបាននោះក៏លេងមិនបានអញ្ចឹងណាស់ហើយចុះចាំប៉ានាំកូនទៅរើសសម្បកខ្យងយើងទៅផ្ទះវិញ ចាប៉ាត្រង់នោះមានថង់ប្លាស្ទិកយើងយកវាមករើសសម្បកខ្យងទៅ បានតា អូកំប៉ែនោះមិនមែនថង់ប្លាស្ទិកនោះទេត្រូវចេះប្រុងប្រយ័ត្នគ្រោះថ្នាក់ដែលនៅជុំវិញខ្លួនយើងជៀសវាងជាអន្ទាក់កុំលេងសើច